ចឹងខ្ញុំមើលឃើញពីដំណោះស្រាយមួយដែលមិនអាចអត់បាននោះគឺធាតុនៃប្រជាធិបតេយ្យតួអង្គពីរដែលសំខាន់មួយគឺរដ្ឋហើយនិងរាស្ត្រប៉ុន្តែឥឡូវយើងមើលឃើញថារាស្ត្រអត់សកម្មទេគឺបាត់តួអង្គរាស្ត្រហើយក្នុងន័យនេះខ្ញុំចង់ខ្ញុំដឹងថាយើងមានបញ្ហាច្រើននៅក្នុងការដែលពេលដែលគាត់សកម្មទៅគាត់ទទួលរងផលវិបាកអីខ្លះប៉ុន្តែវាគ្មានដំណោះអីដោះស្រាយអីផ្សេងក្រៅតែពីពលរដ្ឋខ្លួនឯងនឹងត្រូវតែសកម្មយើងអត់មានឃើញដំណោះស្រាយផ្សេងក្រៅពីហ្នឹងព្រោះតកាលណាយើងមិនសកម្មគឺយើងមើលឃើញថារឿងជាច្រើននឹងមិនត្រូវបានដោះស្រាយឥឡូវខ្ញុំសុំលើកមួយពីរូបភាពនៃការក្រាបដោយលោកពូសុខាដែលជាពលរដ្ឋធម្មតាមិញដែលគាត់ប្រកាសហ្នឹងណាពីរឿងការប្រក្រាបយើងឃើញថាការប្រក្រាបឥឡូវហ្នឹងគឺមានស្ថានភាពអាក្រក់ទៅអាក្រក់ទៅខ្ញុំសុំលើកពីរឿង Nagaworld មួយនៅក្នុងវិស័យការងារយើងឃើញថាស្ថានភាពនៃការប្រក្រាបកម្មករនៅក្នុងវិស័យការងារជាពិសេសក្រុមហ៊ុន Nagaworld នោះគឺវាអាក្រក់មែនតើរដ្ឋចាត់តាំងពីរដ្ឋមន្ត្រីក្រសួងការងារពេលដែលស្ត្រីដែលជាកម្មករដែលគាត់ចេញតវ៉ាជាមួយនឹងភាពអយុត្តិធម៌ហើយគាត់មានទម្ងន់ទៅទៀតហោះនៅលើ Facebook ជាសាធារណៈចោទប្រកាន់ថាគាត់នឹងបដិវត្តពណ៌គាត់ទៅធ្វើបដិវត្តពណ៌មានការដាក់កម្លាំងវាយស្ត្រីទុនខ្សោយនៅទីសាធារណៈបែកឈាមហូរឈាមបែកច្មោះសន្លប់រហូតដល់រលូតកូនទៅទៀតសូម្បីតែក្រសួងកិច្ចការនារីតា statement មួយសេចក្តីថ្លែងការណ៍មួយសោកស្ដាយចំពោះការបាត់បង់របស់ស្ត្រីក៏គ្មានដែរនេះខ្ញុំផ្ទាល់ហើយនឹងអ្នកដឹកនាំជាច្រើនទៀតត្រូវបានជាប់ពន្ធនាគារចោទបទចោទពីបទព្រហ្មទណ្ឌហើយបើនិយាយពីរឿងការរំលោភច្បាប់ការមិនគោរពច្បាប់របស់ក្រុមហ៊ុន Nagaworld យើងរកឃើញមួយលានមួយលានកន្លែងមួយលានចំណុចដែលយើងរកឃើញថាគាត់មិនគោរពស្អីគេខ្លះប៉ុន្តែមិនបានគ្មានអ្នកណាគេនិយាយអំពីការរំលោភច្បាប់ទាំងអស់ហ្នឹងទេប៉ុន្តែទៅជាបង្កើតបទចោទផ្សេងផ្សេងដាក់បន្ទុកទៅលើកម្មករទេហើយរឿងហ្នឹងមកដល់ពេលនេះគឺចំណាយពេលរហូតដល់74ឆ្នាំអត់មានដំណោះស្រាយសោះសំណួរថាហេតុអីតើអ្វីដែលកម្មករទាមទារហ្នឹងក្រុមហ៊ុននឹងដោះស្រាយមិនបានឬក៏រដ្ឋាភិបាលគ្មានលទ្ធភាពដោះស្រាយទាំងដែលយើងមើលឃើញថាសំណើរបស់កម្មករមិនហួសហេតុទេប៉ុន្តែគឺមានចេតនាដោះស្រាយហ្មងហើយបង្ហាញសារហ្នឹងទៅប្រជាជនទៅពលរដ្ឋទូទៅហ្មងខ្ញុំមើលមួយទៀតពាក់ព័ន្ធជាមួយនឹងការប្រក្រាបសកម្មជនបរិស្ថានតែសិតជាក្មេងៗដែលគាត់ស្រឡាញ់ធនធានធម្មជាតិគាត់មើលឃើញពីការបំផ្លិចបំផ្លាញធនធានធម្មជាតិទាំងអស់ហ្នឹងប៉ុន្តែចុងក្រោយគាត់ត្រូវបានចោទប្រកាន់ពីបទក្បត់ជាតិហើយយើងមើលឃើញការរូបភាពនៃការចាប់របស់ពួកគាត់ជាក្មេងស្រីអាយុមិនដល់25ឆ្នាំផងអាខ្លះដោយរស្មីទៅ20ឆ្នាំហើយនាងខ្ញុំតក៏មានបទពិសោធន៍ដែរយើងមានប៉ុណ្ណឹងណាយកអាញាធមមានប៉ុណ្ណានេះទៅចាប់អូសកធៈនៅកដាផ្លូវញុកចូលឡានរុញចូលឡានវាយតប់ច្រំធាក់វារូបភាពនៃការប្រក្រាបហ្នឹងវាអាក្រក់មែនតើណាប្រែសំណួរសួរថាតើរូបភាពអាក្រក់បែបហ្នឹងទទួលបានប្រតិកម្មពីប្រជាជនទូទៅអត់អត់អញ្ចឹងតើប្រជាជនយើងមានបានដើរតួខ្លួនឯងជាប្រជាជនសកម្មនៃប្រទេសប្រជាធិបតេយ្យនៅនេះគឺជាការដែលខ្វះខាតមួយដែលយើងមើលឃើញថាដែលធ្វើឲ្យបញ្ហាជាច្រើនមិនអាចដោះស្រាយបាននៅក្នុងសង្គមរបស់យើងបើប្រៀបធៀបទៅអ្វីដែលលោកគ្រូសុខាលើកឡើងមិញរឿង Gen Z នៅនេប៉ាល់ហើយមួយ Gen Z នៅស្រុកខ្មែរភាគរយខុសគ្នាខ្លាំង60%ជាមួយនឹងតែជាង20%ប៉ុន្តែយើងមើលគុណភាពមើលតើខុសគ្នាប៉ុណ្ណាខ្ញុំមិនគាំទ្រអំពើហិង្សាខ្ញុំសូមបញ្ជាក់ក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយប្រជាជននៅក្នុងគេហៅថាផ្នត់គំនិតមនុស្សដែលរស់នៅក្នុងប្រទេសប្រជាធិបតេយ្យជាពិសេសពលរដ្ឋគឺត្រូវតែមានគំនិតមួយថាកុំឲ្យគេសម្រេចជោគវាសនារបស់យើងប៉ុន្តែយើងគឺជាអ្នកដែលត្រូវសម្រេចជោគវាសនារបស់ខ្លួនឯងខ្លួនឯងហើយតាមរយៈដែលយើងអាចសម្រេចជោគវាសនារបស់យើងខ្លួនឯងហ្នឹងគឺមិនមែនតែបោះឆ្នោតឲ្យចប់ទេមិនមែននាំគ្នាទៅថតស្នាមទឹកខ្មៅថ្ងៃបោះឆ្នោតឲ្យបង្ហោះថាខ្ញុំបានបំពេញតួនាទីកាតព្វកិច្ចរបស់ខ្ញុំហើយចប់ទេប៉ុន្តែក៏ត្រូវតាមដានដោយស្រីស្រស់លើកឡើងអញ្ចឹងទោះបីមានរឿងអីកើតឡើងប៉ុណ្ណាក៏ដោយទោះបីគេបោះឆ្នោតគ្រប់គ្រងត្រាំនៅអាមេរិកក៏ដោយប៉ុន្តែបើត្រាំមិនបានធ្វើតាមពាក្យសន្យារបស់គាត់គេតវ៉ាកន្លែងហ្នឹងដែលចង់និយាយថាជាផ្នត់គំនិតរបស់ប្រជាពលរដ្ឋប្រទេសប្រជាធិបតេយ្យមិនមែនធ្វើដូចយើងរាល់ថ្ងៃដែលយើងទៅបោះឆ្នោតឲ្យចប់ទេហើយអង្គុយចាំមើលទេវតាអង្គុយចាំមើលដំណោះស្រាយធ្លាក់ពីលើមេឃអត់ទេគឺយើងត្រូវផ្លាស់ប្ដូរបែបហ្នឹងទើបយើងអាចមានដំណោះស្រាយហើយខ្ញុំជឿទៀតថានៅពេលដែលប្រជាពលរដ្ឋទទួលស្គាល់ឬក៏ដឹងពីតួនាទីរបស់ខ្លួនឯង realize ថាយើងគឺត្រូវមានកាតព្វកិច្ចនៅក្នុងការធ្វើជាពលរដ្ឋសកម្មនៅក្នុងប្រទេសប្រជាធិបតេយ្យខ្ញុំជឿជាក់ថា យើងនឹងទទួលបានប្រជាធិបតេយ្យដែលត្រូវរូបមន្តដូចគេដូចឯងបើថា steak ឲ្យចំ steak បើថាសម្លកកូឲ្យចំសម្លកកូបើថាសម្លម្ជូរគ្រឿងឲ្យចំសម្លម្ជូរគ្រឿងកុំយកម្ហូបសម្លម្ជូរគ្រឿងយកទៅលាយធ្វើម្ហូប steak វាអត់ត្រូវចាអញ្ចឹងខ្ញុំសុំខ្លីប៉ុណ្ណឹងអរគុណច្រើន។ បាទអរគុណ។